បាទញ៉ាជំរាបសួរបងប្អូនបងតាតែងតែតាមដានតម្រុយឆ្នាំខ្មែរបាទលើឆ្នាំធូបឆ្នាំយូនឆ្នាំយូនបាទសម្រាប់ថ្ងៃនេះខែសុក្រទី22ខែ10ឆ្នាំ2021ហើយបងមានលេខបាទតម្រុយមួយចំនួនសម្រាប់ចែកជូនបងប្អូនមើលលេងកសានបាទហើយសម្រាប់តម្រុយកាលពីសមិញបាទយើងបានហេងហេងមួយចំនួនបាទតែយើងបានហេងតែខ្ទង់ទេបងប្អូនណាបាទអត់បានហេងចំលេខទេបាទអត់បានចំលេខទេបាទបាទឥឡូវនេះយើងមកមើលតម្រុយសម្រាប់ថ្ងៃនេះតែម្ដងមកសម្រាប់ថ្ងៃនេះបាទហើយបងប្អូនដែលកំពុងទទួលសនាបាទសូមជួយចុច like បងប្អូនអ្នកមួយអ្នកមួយបាទដាក់មេដៃឡើងលើបងប្អូនអ្នកមួយអ្នកមួយអ្នកមួយហើយសម្រាប់បងប្អូនដែលមិនទាន់បាន subscribe បាទជួយ subscribe បងប្អូនអ្នកមួយអ្នកមួយផងបាទបាទសម្រាប់ថ្ងៃនេះគឺម៉ោង 10:35 ទីបាទម៉ោង 10:35 ទីបាទបងប្អូនជុំទុំ5បាទ5គឺ57 58បាទ57 58បាទបីលេខគឺ154គុណបាទ154គុណប្រហែល154គុណបាទសម្រាប់ម៉ោង1បាទសម្រាប់ម៉ោង1ថ្ងៃនេះបងជុំទុំ10បាទ10គឺ16 17បាទ16 17បាទ16 17បាទបីលេខគឺ5 22គុណបាទ5 22គុណបាទ5 22គុណបាទហើយចំពោះម៉ោង 3:45 ទីបាទម៉ោង 3:45 ទីថ្ងៃនេះបងជុំទុំ40បាទ40គឺ37 38បាទ37 38បាទបីលេខគឺ198គុណបាទ198គុណណាបាទ198គុណបាទហើយសម្រាប់ម៉ោង6បាទម៉ោង6បាទសម្រាប់ម៉ោង6របស់យើងគឺពន្ធសុំខ្ទង់20បាទ20គឺ24 25 24 25បាទបីលេខគឺ634គុណបាទ634គុណបាទ634គុណបាទហើយសម្រាប់ម៉ោង7:45ទីបាទម៉ោង7:45ទីបាទពន្ធសុំខ្ទង់8បាទ8គឺ84 85បាទ84 85បីលេខគឺ315គុណបាទ315គុណបាទ315គុណបាទបាទចឹងសម្រាប់តម្រុយឆ្នោតខ្មែររបស់យើងគឺមានតែប៉ុណ្្នឹងទេបាទជូនពរពុកម៉ែបងប្អូនទាំងអស់គ្នាបាទហេងៗទាំងអស់គ្នាបាទអរគុណជម្រាបលា